លោកគ្រូខ្ញុំចង់សួរលោកគ្រូតិចព្រោះអា frame iframe នេះខ្ញុំធ្វើវាអត់ចេញសោះ iframe YouTube នេះខ្ញុំធ្វើចេញប៉ុន្តែដល់ iframe ទៅ website មួយទៀតធ្វើអត់ចេញសោះខ្ញុំដាក់ទៅ AliExpress ទៅវាអត់ចេញសោះតែមានបើ YouTube វា iframe វាចេញមកវីដេអូជាដែលយើងដាក់កំណត់ឲ្យចេញវីដេអូចឹងដូចគ្រូប្រាប់ចឹងប៉ុន្តែដល់ទៅពេល iframe នេះទៅ website AliExpress វាអត់ដើរសោះវាអត់ចេញអីមកវាចេញចឹងទាំងសុទ្ធចឹងហើយខ្ញុំកំណត់អីខុសមិនដឹងប៉ុន្តែគាត់ខ្ញុំមើលឥឡូវហ្នឹងតែហ្នឹងខ្ញុំវាខ្ញុំកំណត់វា iframe src ដាក់ website AliExpress ហើយវាដាក់1200វាដាក់ 100% ហើយborder នេះ style ដាក់រឿងអស់ហើយ style border 0 អីតែគាត់វានៅអត់ចេញដល់ពេលនឹងមិនទេវាអត់ចេញសោះគ្រូជួយបង្ហាញមកក៏ខុសកូដខុសអីដាក់ 4-5 ដងហើយចង់ដឹងយកបលគ្រូមក copy ដាក់ទៀតដូរទៅអានេះអត់ចេញទេប៉ុន្តែបើយើងចង់ដឹងថាអានឹងវាដើមណាចុចវា2 ដងមកវាដើរធម្មតាចាAliExpress ចឹងប៉ុន្តែដល់ទៅពេលយើងដាក់ copy យើងដាក់នៅក្នុង frame នេះវាអត់បានឲ្យវាអត់ចេញទាំងចឹងគ្រូជួយមើលតិចគ្រូខ្ញុំមិនដឹងទៅធ្វើម៉េចដែរអរគុណច្រើនលោកគ្រូជួយបង្ហាញផ្លូវតិចបាទសុខសប្បាយ